đây bà mật phèn ọc nhiên là dùng tạm đàn test na video nó không đài trong cung bà vay thì PPT groupនឹងគេរត់ថ្ងៃនេះគឺខ្ញុំមានបទពិសោធន៍មួយចង់និយាយចំណេះដឹងមួយចង់ចែកម្លែកដល់អ្នកគ្នាទាក់ទងនឹងការប្រើប្រាស់ចង្កឹះលេខប្រភេទរថយន្តដែលមានបាទ hybrid បាទ hybrid តាក់ទងទៅនឹងប្រភេទ Camry បាទប្រភេទនេះគឺប្រភេទ Lexus Rx ដែលលក្ខខណ្ឌដែលយើងមិនគួរប្រើនៅពេលដែលអង្គុយ hybrid ខ្សោយបាទអញ្ចឹងខ្ញុំមើលឲ្យចំណេះដឹងមួយល្អដែរជាពិសេសអ្នកសម្រាប់អ្នកប្រើប្រាស់រថយន្ត hybrid បាទអញ្ចឹងទស្សនាអ្នកនរគ្នាឥឡូវខ្ញុំនិយាយអំពីលក្ខខណ្ឌនៃការសាកអគុយរបស់ hybrid សិនបាទលក្ខខណ្ឌនៃការសាកអគុយវាគឺនៅទីតាំង P បាទហើយនឹងទីតាំង D ទីតាំង B បាទអញ្ចឹងទីតាំង P សាកអគុយទីតាំង A ទីតាំង D សាកអគុយទីតាំង B បាទសាកអគុយអញ្ចឹងការសាកអគុយរបស់វាគឺមានតែ3ទីតាំងឯងគឺទីតាំង B ទីតាំង D ទីតាំង P បាទដោយឡែកលក្ខខណ្ឌក្នុងការអត់សាកអគុយវិញគឺមានលក្ខខណ្ឌ2គឺទី1លក្ខខណ្ឌអក្សរ R បាទដាក់លេខទៅវាក្រោយហើយនឹងលក្ខខណ្ឌអក្សរ N អញ្ចឹងនៅពេលដែលលោកអ្នកដាក់តអក្សរ R ហើយនឹងអក្សរ N គឺអត់សាកអគុយទេណាអញ្ចឹងបើសិនជាឡានលោកអ្នកបញ្ហាខ្សោយអគុយ hybrid នៅពេលដែលយើងបើកបរទៅឈប់ stop បាទឬក៏ឈប់អីស្ទះផ្លូវអីកុំព្យាយាមបើកមកបាទព្យាយាមបើកមកដាក់លេខមក N បាទកុំដាក់លេខមក N ណាបាទកុំដាក់លេខមក N កាលណាលោកអ្នកដាក់មក N គឺធ្វើឲ្យឡានរបស់នេះលុតអីព្រោះកាលណាដាក់លេខមក N គឺអគុយអត់សាកទេបាទអគុយអត់សាកទេអញ្ចឹងបើអគុយ hybrid យើងខ្សោយស្រាប់អញ្ចឹងនៅពេលហ្នឹងគឺឡានរបស់យើងគឺនឹងលុតតែម្ដងបាទអញ្ចឹងនៅពេលដែលយើងដឹងថាឡានរបស់យើងខ្សោយអគុយ hybrid បាទកុំនៅពេលដែលបើកបរជប់ stop ឬក៏បើកបរបន្លាយស្ទះផ្លូវយើងកុំដាក់មក N ដាច់ខាតគឺដាក់ទៅ P បាទដាក់ទៅ P ទៅ D ឬក៏ B អីហ្នឹងនិយាយទូទៅដាក់ទៅ P ទៅបាទពីព្រោះនៅពេលដាក់មក N ហើយនឹង R គឺលក្ខខណ្ឌហ្នឹងគឺអត់សាកអគុយទេបាទខ្ញុំមានតែប៉ុណ្្នឹងចង់ចែកដល់អ្នកនរគ្នាអរគុណសម្រាប់ការទស្សនារបស់អ្នកនរគ្នាបាទជួបគ្នានៅវីដេអូជាតបន្តទៀតហើយវាជាចំណេះដឹងមួយល្អសូមចែករំលែកនៅវីដេអូនេះឲ្យបានច្រើនអរគុណមុននឹងបន្តិចខ្ញុំបានបង្ហាញអំពីតកតទៅនឹងប្រាប់អំពីរបៀបអគុយ hybrid បាទចំពោះរថយន្តប្រើប្រាស់បាទប្រភេទអគុយ hybrid នៅពេលដែលអគុយ hybrid ខ្សោយគឺយើងមិនត្រូវដាក់បាទចង្កឹះលេខមក R បាទហើយនឹងមក N បាទពីព្រោះនៅពេលដែលយើងដាក់អគុយអត់សាកទេបាទវាធ្វើឲ្យលុតហើយអានេះពីមុនខ្ញុំលើកលុយ C 400X ឥឡូវនេះគឺខ្ញុំលើកប្រភេទ Camry hybrid ឆ្នាំ2007បាទអញ្ចឹងខ្ញុំអត់មានខុសគ្នាទេគ្រាន់ខ្ញុំចង់ប្រាប់ថាតកតទៅនឹងអគុយ hybrid ខ្សោយអញ្ចឹងបើសិនជាយើងព្យាយាមដាក់មក N ហើយនឹង R នៅពេលយើងឈប់ stop បាទវាអត់សាកអគុយទេធ្វើឲ្យលុតឡានតែម្ដងបាទអញ្ចឹងយើងនៅពេលយើងឈប់ stop ឬស្ទះផ្លូវយើងគាត់គួរកុំតែដាក់មក N ឬមក R យើងគួរដាក់ទៅ P ដាក់ D ហើយនឹង B បាទទីសាំងសាកអគុយបាទឥឡូវនេះគឺខ្ញុំនឹងរៀបរាប់និយាយអំពីការប្រើប្រាស់បាទតាក់ទងទៅនឹងបាទប៊ូតុង zip lock បាទឲ្យអ្នកនរគ្នាដឹងវិញអ្នកនរគ្នាស្គាល់ប៊ូតុង zip lock នេះអញ្ចឹងនេះគឺជាប៊ូតុង zip lock ហើយនេះមានកម្របមួយនេះ zip lock នេះអញ្ចឹង zip lock នេះគេប្រើវានៅពេលដែលយើងឈប់រថយន្តបាទនៅកន្លែងចំណតបាទឬក៏កន្លែងណាមួយយើងឈប់អញ្ចឹងហើយអាចឲ្យគេរុញបានអញ្ចឹងយើងអាចដាក់មក N ហើយបាទយើងដាក់មក N ហើយទីតាំងកុងតាក់សោអស់បាទអញ្ចឹងយើងគ្រាន់តែបើកបិទកុងតាក់សោអស់ធម្មតាបាទន័យថាឡានយើងប្រឡត់អស់លីងបាទមានទីតាំងអីទេប៉ុន្តែយើងអាចដាក់មក N បានដែលយើងគ្រាន់តែឆ្កឹះលើប៊ូតុង zip lock នេះហើយមួយទៀតប៊ូតុង zip lock នេះគេប្រើវានៅពេលណាដែលរថយន្តនឹងមានបញ្ហាប្រអប់លេខអញ្ចឹងយើងមិនអាចដាក់លេខចូលបានអញ្ចឹងយើងអាចឆ្កឹះទៅលើចុចលើវាហ្នឹងទៅហើយយើងអាចទាញមកដៃលេខដាក់មក N មក D ឬមក D មកអីបានបាទបដោះអសន្នបានឬក៏មក N អីចឹងទៅពេលឡានរត់អត់ឆេះអញ្ចឹងយើងអាចដាក់មក N បានអញ្ចឹងណាបាទការពីនៅពេលដែលវាបាទនៅពេលដែលមានបញ្ហារថយន្តខូចទៅតាមផ្លូវអញ្ចឹងយើងឆេះអញ្ចឹងយើងអាចយកអីចុចទៅលើប៊ូតុង zip lock នេះបាទហើយយើងអាចដាក់ N រុញបានឬមួយទៀតយើងចតនៅកន្លែងណាមួយពុជនីយដ្ឋានឬក៏កន្លែងចំណតផ្សារទំនើបអីឲ្យសន្តិសុខគេរុញអញ្ចឹងយើងអាចបិទកុងតាក់សោអស់ហើយយើងដាក់ N អាចឲ្យគេរុញបានបាទអញ្ចឹងអាហ្នឹងវាមានសារៈប្រយោជន៍អញ្ចឹងបាទអញ្ចឹងថ្ងៃនេះគឺខ្ញុំចង់បង្ហាញឲ្យបងប្អូនគ្នាប៉ុណ្្នឹងទេបាទសារៈប្រយោជន៍នៃប៊ូតុង zip lock គឺប្រើអញ្ចឹងហើយអ្នកប៊ូតុង zip lock នេះខ្លះគេដាក់ឡានខ្លះដាក់នៅខាងនេះរថយន្តខ្លះគេដាក់នៅខាងនេះជាទូទៅគេមានកម្របពីមួយប៉ុន្តែជាធម្មតាឡានមួយទឹកគឺអត់មានកម្របទេគេដោះចេញបាត់ហើយបើឡានថ្មីមានបាទហើយបើសិនជាគេដោះចេញគឺងាយស្រួលប្រើប្រាស់បាទងាយស្រួលចុចលើនេះបាទអញ្ចឹងអរគុណច្រើនចំពោះការទស្សនារបស់បងប្អូនគ្នាបាទសម្រាប់ពេលនេះខ្ញុំបាទសូមលាសូមអរគុណ